Okay, សួស្តីទាំងអស់គ្នាវីដេអូនេះខ្ញុំប្រហែលជាមិនបង្ហាញពីហ្គេមបានទេប៉ុន្តែខ្ញុំនឹងបង្ហាញខ្លះណាតាក់ទងទៅនឹងការ complaint របស់ player តាក់ទងទៅនឹង GM ហើយខ្ញុំឃើញសារដែលលើនៅក្នុង page ក្រុម Material 2 Material Art 2មានច្រើនតាក់ទងទៅនឹងបញ្ហាដែលកើតឡើងប្រហែលថ្ងៃនេះអូខេឥឡូវយើងចូលទៅមើលទាំងអស់គ្នាណានេះគឺជា page ផ្លូវការរបស់ Material Art 2មិនជា page ទេគឺជាក្រុមអ្នកគាត់ចង់លេងហ្គេមនឹងអាចចូលក្នុងក្រុមនេះបានណាអូខេតើតោងតំណឹង mistake ថ្មីដែលតំដាក់មកនេះ I know who is who do it please don't take about spy មានន័យថាជា PGM ក៏ដឹងថា IP មួយណាដែលតែងតែគោគាត់ណា IP មួយណាតែងតែគោគាត់គោឲ្យ server លេងកើតតែម្ដងណាអូខេគាត់ដឹងប៉ុន្តែចង់និយាយថាធ្វើអីអត់កើតអូខេមាន mistake ច្រើនថា you do you're the best when start game ទស្សនាសុំតាមពិតខ្ញុំចង់និយាយថាចែអ្នកទាំងនេះគួរតែព្យាយាមមើលតាក់ទងទៅនឹងអបៃដែល GM ក៏ទម្លាក់មកណាមិនចាំបាច់សួរសំណួរដែរ when start game ឬក៏តែគេសំទោសដល់ខោនិយាយទៅមានអ្នកខ្លះក៏គាត់និយាយលក្ខណៈលេងសប្បាយដែរណាអានឹង create server about dollar k ឲ្យ close ហ្មងនេះគាត់និយាយថាបែបហ្នឹងគឺគាត់និយាយថានៅ create server គេ flow ហ្មងហើយខ្ញុំក៏អត់ដឹងច្បាស់ហ្មងដែរណាតាក់ទងទៅការបង្កើតរបស់ GM ខ្ញុំស្គាល់តាមរយៈ chat ដែរទេហើយគាត់ថាអ្វីដែលសំខាន់ខ្ញុំចង់និយាយថា game មួយនេះចង់និយាយថាអត់ខ្វល់រឿងបោកបោកទេអ្វីដែលសំខាន់គឺយើងជាអ្នកដូនេតឲ្យគាត់ទេក៏មិនមែនក៏អត់មានការទៀមទាទៅលើ server ហ្នឹងដែរហើយអ្វីដែលសំខាន់គឺ GM បង្កើត account ផ្នែកយើងលេខប៉ុណ្ណឹងណាហើយចំពោះការបោកឬការបោកអីអាហ្នឹងខ្ញុំអត់និយាយទេណាការបោកឬការបោកខ្ញុំអត់និយាយទេមូលហេតុអីសិនខ្ញុំអត់និយាយដោយសារខ្ញុំអត់ដឹងខណៈខុសខណៈត្រូវទេណាប៉ុន្តែគ្រាន់តែខ្ញុំចង់និយាយថាអ្វីដែលសំខាន់គឺជាការ donate មិនមែនជាការតម្រូវដាច់ខាត់ទៅតែបងអានេះជាអ្វីដែលយើងគួរគិតមុនគេហើយមួយទៀតយើងនិយាយតាក់ទងទៅនឹងហេតុអីក៏អាសា update server គឺដោយសារមានអ្នកដែលកត់ call server មួយចំនួនដែលគាត់ចេះរបៀបនៃការបង្កើតនៅចង់និយាយថាឆាច់មួយចំនួន3ឲ្យ server វា slow ណាគាត់តែងតែបង្កើតបែបហ្នឹងដល់ពេលដែលគាត់មាន hero គាត់ចាប់តាមចូលក្នុង server ហ្នឹងគាត់ call server មកហើយមូលហេតុអីដែលជាអំបត់អត់ឲ្យបង្កើត account ថ្មីដោយសារមូលហេតុហ្នឹងដល់ពេលដែលបើកឲ្យបង្កើត account ថ្មី ban hero 1ចាញ់ hero 1 ban hero 1ចាញ់ hero 1ដល់ពេលអញ្ចឹងទៅយើង PGM ក៏គាត់អត់មានការ ban គាត់អត់មានពេលក្នុងការ ban គ្រប់ hero អញ្ចឹងដែរជាងមានថាបង្កើតតាមតែប្រមាណ1000 hero នឹងមកបើសិនជាអ្នកឲ្យ hero ទៅអ្នកដែលគេ call server នឹងខ្ចីគឺ ban hero នឹងចោលទាំងដងអញ្ចឹងគឺវាចប់រឿងហើយណាអញ្ចឹងអ្នកមួយចំនួនថាហេតុអីក៏ ban hero ជួនកាលយើងអត់ដឹងថា player ណាអ្នក ban ឯងជួនកាលឲ្យខ្ចីតគ្នាអញ្ចឹងទៅយក hero ទៅ call server គេដល់ពេលអញ្ចឹងទៅធ្វើឲ្យមានការ ban hero ណាហើយយើងគួរតែមើលដែរចំពោះ GM នៅ Material Art 2នេះខ្ញុំនឹងថា GM គាត់មិនទេតែអ្វីដែលសំខាន់ណាណាអ្វីដែល player ស្នើសុំក៏តែធ្វើឲ្យប៉ុន្តែយើងគួរគិតថា server គាត់ក៏ទិញមកទូចដែរទេម៉ាស៊ីនគាត់ក៏ទូចដែរអញ្ចឹងអាច OS server ធំបានទេណាអញ្ចឹងយើងនិយាយទៅពីគាត់ក៏ព្យាយាមធ្វើដែរប៉ុន្តែធ្វើមិនធ្វើអត់តន player ទេតាមពិតបើសិនយើងប្រៀបធៀបជាមួយ server ផ្សេងដល់ពេលដែលយើង request ណាពីភាសាទៅភាសាអត់ដែរយកផ្នែកមកមើលការ update នឹងផងហើយចោះរំតើ server នេះដែល GM ក៏ព្យាយាមមើលតាក់ទងទៅនឹងការ server ហ្នឹងតាក់ទងទៅនឹងអ្វីដែលយើងទីខ្វះអាហ្នឹងខ្ញុំគិតថាវាក្រន់បើហើយណាដោយសារគេគាត់មានគ្នាតែ2នាក់ទេបើតាមខ្ញុំដឹងគាត់មានគ្នាតែ2នាក់ទេគាត់ comp build server យើងលេងណាដល់ពេល comp build server យើងលេងមួយមួយគាត់ថាពី complain ទៅលើ GM ជា GM ចោះយើងគួរគិតដែរ server លេង free មិនដូច server លេងបងលុយអាហ្នឹងយើងគួរគិតហើយមួយទៀតបើសិនជាកណី server នឹង free មែនប៉ុន្តែអត់មានអ្នកគោខ្ញុំគិតថាក៏លេងនៅតែសុបាយដែរអត់មានអ្នកគោលេងនៅសុបាយប៉ុន្តែដោយសារ server នេះ free ហើយមានអ្នកលេងគោណាហើយអ្នកដែលសម account GM បានយកឲ្យអ្នកដែលគោនឹងក៏គោយកមកគោទៀតឥឡូវយើងគិតមើលតើយើងគួរបានប្រមាណ hero ឥឡូវណាបានមក hero ទុកចេះ hero គេផ្សេងមកគោបាន hero នេះចេះ hero អ្នកនោះមកគោហើយពីខ្ញុំក៏អត់ដឹងថាអ្នកណាអ្នកគោតែពី GM ក៏អាចចង់និយាយថាចាប់តាម IP បានក៏ដឹងណានេះគោណាហើយយើងមិនចាំបាច់រីកមិនជេគាត់ឬក៏មិនបាច់អីទៅណាសំខាន់អ្នកខ្លាំងថា server នឹងបោកអូខេពីខ្ញុំមកគិតថាវាបោកទេណាទោះបីជាគាត់បើកគឺគាត់បាត់ទៅវិញក៏ខ្ញុំគិតថាមិនមែនជាការបោកដែរ
ព្រោះអត់មានតែបង្ខំឲ្យយើងអត់មានតែបង្ខំឲ្យយើងដាក់លុយឲ្យផងមែនទេសម្រាប់បោកលុយតាសេវើហ្នឹងផេលុយណាផេលុយអស់លុយច្រើនលេងអស់លុយច្រើនអាហ្នឹងបោកឲ្យលេងលេងបិទបោកអូខេលេងបិទសេវើគឺបោកតែម្ដងប៉ុន្តែសេវើនេះគឺអត់មានបិទអីទេណាគឺអត់មានបិទអីទេអញ្ចឹងសេវើនេះលេងចង់និយាយថាបើសិនគាត់បិទក៏យើងអត់លុយដែរមែនទេការដូណេតពាក្យថាដូណេតរំាត់គឺជាការដែលយើងពេញចិត្តក្នុងការដូណេតឲ្យគេគេអត់មកបង្ខំយើងដាច់ខាតទៅតែដូណេតទេនេះឯងដូណេតបានតែឯងបានហេរ៉ូខ្ញុំគិតថាពាក្យហ្នឹងនៅក្នុងសេវើនេះប្រើក៏អត់សមដែរហេតុអីក៏ខ្ញុំនិយាយចង់និយាយចឹងមានតែឆាតមកខ្ញុំច្រើនណាបងបង្កើត account ខ្ញុំមួយមកចាំខ្ញុំដូណេតលុយឲ្យ GM ខ្ញុំតែនិយាយទៅវិញថាខ្ញុំអត់មាន account ទេណាខ្ញុំអត់មាន account ទេអាហ្នឹងគឺអ្វីដែលខ្ញុំនិយាយហើយណាហើយអ្នកទាំងអស់នេះអាចយកពិចារណាខ្លួនឯងបានតើ server នេះបោកឬក៏មិនបោកពាក្យថាបោកនោះតើតែយកលុយពីអ្នកឯងអាហ្នឹងបោកអីប៉ុន្តែនេះឲ្យលេង free ហ្នឹងណាឲ្យលេង free ហ្នឹងតាមរយៈការ donate នេះអ្នកឯងពេញចិត្ត donate ទៅអ្នកឯងពេញចិត្ត donate ទេក៏អត់ទៅមានអីប្រហែលមែនទេហើយខ្ញុំដឹងថាអ្នកដែល live តាក់ទងទៅនឹង game នោះមួយចំនួនមាន page ច្រើនហើយ live នឹង game ហើយតាក់ទងទៅនឹង page ហ្នឹងក៏គាត់ដាក់ទៅនឹង account របស់ GM ហ្នឹងដែរណាដើម្បីឲ្យធ្វើការ donate ប៉ុន្តែគេមានតែបង្ខំយើងនេះឯងតែខាត់ទៅ donate បានចូលបានខ្ញុំឲ្យ account ណាមែនទេខ្ញុំឃើញអ្នកដែល live គ្រប់គ្នាចូលមើលណាគេអត់ដែរនិយាយពាក្យថាដាច់ខាត់ទៅតែ donate ដើម្បីបាន account no ខ្ញុំអត់ដែរឃើញណានិយាយអញ្ចឹងទេណាអត់ដែរឃើញទេហើយបើអ្នកទាំងអស់នេះចង់មក account ឆាតទៅ GM ទៅសុំទៅប៉ុន្តែអ្វីដែលសំខាន់គឺដល់ពេលដែលឲ្យ account មកយកទៅឲ្យអ្នកគោគាត់ធ្វើ server ធ្វើឲ្យគោ server រហូតដល់2ថ្ងៃនេះគាត់មានពេល donate គាត់អង្គុយគោ server រហូតមករហូតថាយើងមានអត់កើតដល់ថាយើងនេះអាកើតនេះពេលបច្ចុប្បន្ននេះចឹងអានេះជាអ្វីដែលខ្ញុំរីកមែនតែតាមពិតហ៎យើងគួរគិតដែរណាហ្នឹងហើយអ្នកទាំងអស់នេះតាមពិតខ្ញុំមិនឆឹងនឹងនិយាយផងតាមពិតខ្ញុំអង្គុយតែមើលគឺខ្ញុំចង់និយាយថាឃើញខ្លះគាត់ឆាតមកអញ្ចឹងវាអត់សមហ្មងចង់និយាយថាអត់សមហ្មងសម្រាប់ប្រកាសឲ្យលេងហ្វ្រីហ្វ្រីនិយាយថាគេបោកវាអត់មានកន្លែងណាត្រូវបោកអស់លុយហ្នឹងហើយមានខ្ញុំរីកមែនមានតែប៉ុណ្្នឹងហើយអ្នកទាំងអស់នេះអាចយកទៅពិចារណាបានណាបើខ្ញុំនិយាយខុសអូខេអាចធ្វើការខមមិនក្នុងក្រោមវីដេអូខ្ញុំបាច់របស់ខ្ញុំបានហ្នឹងហើយអរគុណអ្នកទាំងអស់នេះបាយបាយ